២ថ្ងៃមានពលករ1486នាក់មកពីថៃរកឃើញវិជ្ជមាននៃជំងឺ Covid 175នាក់ផងដែរបងប្អូនជាទីគ្រប់របអានយើងងាកមកមើលពលករដែលវល់ត្រឡប់ចេញមកពីប្រទេសថៃគឺត្រូវបានរកឃើញថាមានវិជ្ជមាននៃជំងឺ Covid ជាបន្តបន្តដែរបងក៏មានការប្រួយបារម្ភយ៉ាងខ្លាំងនៅពេលថ្មីថ្មីនេះអ្វីដែលសំខាន់គឺមានហានិភ័យខ្លាំងណាស់ប៉ះពលដល់អាយុជីវិតថែមទៀតផង ដូច្នេបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាប្រងប្រយោជន៍ឲ្យបានខ្ពួរពីព្រោះនៅពេលបច្ចុប្បន្ននេះជំងឺ Covid កំពុងតែខ្លាយតែជាប្រធានបដយ៉ាងក្ដៅកគហើយក៏កំពុងតែខ្លាយតែជារឿងរ៉ាវមួយប្រួយបារំធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅនៃរលកទី3នៃជំងឺ Covid ដែលកើតមានឡើងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ខេតបន្ទាយមានជ័យក្រ ாய் ពេលដែលរដ្ឋភិបាលបោកជ្រកពុំដែនកម្ពុជាថៃរយៈពេលត្រឹមតែពីថ្ងៃតែប៉ុណ្ណោះទទួលបានពលករខ្មែរ1486នាក់គឺរោគឃើញវិជ្ជមាននៃជំងឺកូវីដចំនួន175នាក់រហូតដល់ថ្ងៃទី14ខែសីហាឆ្នាំ2021នៅក្នុងភូមិសាខាខេតបន្ទាយមានជ័យនេះបើយោងទៅតាមរបាយការណ៍របស់លោកវ៉ាន់ដាវ៉ាន់ ប្រធានគណៈកម្មាធិការច្រកដំបានព្រំដែនបឹងត្រគួននៅក្នុងស្រុកថ្មពို့បានឲ្យដឹងថាគឺនៅក្នុងថ្ងៃទី13ខែសីហាឆ្នាំ2021បានទទួលពលករខ្មែរដែលជាប់កាំងតាមបន្ទាត់ព្រំដែននៅក្នុងទឹកដីថៃរយៈពេល14ថ្ងៃបានទទួលមានចំនួន335នាក់និងបានភិននិតយកវត្ថុសំណាក់ធ្វើតែសំណាក់លទ្ធផលវិជ្ជមាននៃជំងឺ Covid មានចំនួន36នាក់នៅក្នុងថ្ងៃទី14ខែសីហាឆ្នាំ2021នឹងទទួលបានពលករមានចំនួន262នាក់ស្រីចំនួន119នាក់ដែលរកឃើញវិជ្ជមានជំងឺ Covid នឹងមានចំនួន12នាក់ស្រី6នាក់លោកអានវណ្ណាអភិបាលរងស្រុកអូជ្រូវលោកបានប្រាប់ថានៅក្នុងថ្ងៃទី13ខែសីហា ឆ្នាំ2021នេះក្រមការងារមណ្ឌលសម្ចតអូ3ជាន់ total បុគ្គលផ្នែកចំនួន177នាក់រកឃើញវិជ្ជមាននៃជំងឺ Covid មានចំនួន5នាក់នៅក្នុងថ្ងៃទី14ខែសីហាឆ្នាំ2021 total បុគ្គលមានចំនួន493នាក់ស្រីមានចំនួន298នាក់រកឃើញវិជ្ជមាននៃជំងឺ Covid មានចំនួន79នាក់ស្រី5នាក់ លោកស្វាយជាអភិបាលស្ដីទីស្រុកម៉ាឡៃលោកបានបញ្ជាក់នៅក្នុងថ្ងៃទី13ខែសីហាឆ្នាំ2021ក្រមការងារទទួលបុគ្គលិកផ្នែកបានចំនួន109នាក់និងស្រីចំនួន91នាក់និងចំនួនសរុប209នាក់រកឃើញវិជាមមានចំនួន41នាក់នៅក្នុងនੂស្រី19 17នាក់ ន <Net -hertz> <Num> ៅក្នុងក្រុងប៉ោយប៉ែតមានចំនួន10នាក់មានវិជ្ជមាននៃជំងឺ Covid មានចំនួន2នាក់ផងដែរដូច្នេះពលរដ្ឋនេះមានបណាំងដើម្បីទៅទួរបាននៅពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា